ហើយខ្ញុំជាអ្នកតម្បាញសូត្រនៅទីនេះហើយអឺខ្ញុំពីសូត្រហ្នឹងគឺខ្ញុំមានប្រាក់ចំណូលច្រើនមានលុយសម្រាប់អឺទៅដើរលេងមានលុយសម្រាប់គ្រប់គ្រងគ្រួសារមានលុយឲ្យកូនរៀនមានលុយសម្រាប់ចាយវាខ្លួនឯងច្រើន ចានាងខ្ញុំមុននឹងចូលធ្វើការនៅកន្លែង Hello Story នាងខ្ញុំធ្វើស្រែចម្ការហើយខ្ញុំទៅចូលធ្វើការនៅកន្លែង Hello Story នេះខ្ញុំស្គាល់តាមរយៈមិត្តភក្តិធ្វើការការងារនៅកន្លែងនេះផ្នែកដែលខ្ញុំចង់ធ្វើគឺផ្នែកដែលបោកអ៊ុតនិងដេប៉ាក់ចា ពីមុនមកខ្ញុំធ្វើស្រែចម្ការធម្មតាដល់ពេលបានជាប់ទៅខ្ញុំក៏មានចំណាប់អារម្មណ៍ថាចូលចិត្តក្នុងការត្បាញហើយមួយរយៈក្រោយមកខ្ញុំក្រុមហ៊ុនយើងបានជ្រើសរើសខ្ញុំខាងគ្រប់គ្រងស្រីត្បាញដូច្នេះខ្ញុំក៏មានចំណង់មួយទៀតថាខ្ញុំចូលចិត្តនៅក្នុងការគ្រប់គ្រងស្រីត្បាញពីព្រោះខ្ញុំចូលចិត្តខាង